បាទខ្ញុំជុំច្រើនត្រី ណាបើអូន មានត្រីមន់បាទមកពីចាំកូនក្រៅនេះអត់ចូលក្នុងទេចេញមកពីធនាគារ ABA មិញទៅកើត ABA ថ្មីបាទដល់ចេញមកពីធនាគារគឺចាំកូនក្រៅបងប្អូនចាំបងប្អូនមកជួយជួយសៀជួយជួយមកផងបាទជួយសៀដល់បងដល់សម្រាប់ខ្ញុំសូមរយល្បីបានជួយឃើញជួយសៀជួយឡើងបាទជួយគុំទៅបាទខ្ញុំជួយចេញពីធនាគារគុំជួយដូចបងប្អូនបាទបងប្អូនគ្នាបាទដល់ម៉ោងទៅរកទិញបាយទីទឹកហើយបងប្អូនហើយម៉ោង4ណានេះចេញមកពីពេទ្យនេះបងពេទ្យបងប្អូនទៅបាយហូបមកខាងរែងលបាយផ្សារបងប្អូនបាទអត់វាកាក់ទៅលុយសល់ប្រហែល1 4 50000នេះអស់លុយទៀតហើយបងប្អូនហើយមកជាលុយណានេះចេះគេក៏មានឥឡូវចាប់ដល់មកនេះបងប្អូនពុនឈឺធ្ងន់ទៀតអត់មានលុយមានកាក់ទៀតសូមបងប្អូនគ្នាជួយបងប្អូនផងបាទជួយបងប្អូនបានទទួលមកស្រីបាទសូមបងប្អូនគ្នាណាគឺវីដេអូនេះជួយបងប្អូនផងបាទបងប្អូនអត់មានលុយមានកាក់ទេ កូនឈឺធ្ងន់ណាស់រក្សាពុតបាបាទមិនលើកទិញបាយដល់គឺកូនក៏អត់អីក៏អត់បាទចុចសៀបងបងចុចឡាច់សៀម្នាក់មួយបងបងធ្វើជាណាឃើញបងច្រើនបាទបងដើរទៅផ្សារត្រូវមើលមកទៀតហ្នឹងណាថ្ងៃទី3ថ្ងៃទី3ខែ12ឆ្នាំ2025បាទត្រូវមើលហូបមកអីមានអីហូបអត់ណាលេផ្សារគេបងប្អូនបាទផ្សារគេធំបងប្អូនសម្រាប់លក់បាយលក់ទឹកនេះនេះផ្លូវទៅផ្សារដើមកន្លែងខាងខេត្តសំរាមបងប្អូនជីកាត់ច្រើនបងប្អូនលក់បាយឡើងលក់ខោលក់អីបាទដល់មានអីហូបខ្លះទេណាបងប្អូនបាទបាទមើលសិនបាទបាទនឹងដល់លក់បាយច្រើនបងប្អូនលក់ចេកនំដល់នេះបាយនំមកទៀតសិនបាយខ្លះនេះឯងគាត់មកផ្សារវិទ្យាឆ្នាំនេះមកបាយរមើលទឹកសិនបាទថ្ងៃទៀតហ្មងបាយហ្មងបាយបាទខ្ញុំជុំច្រើនត្រី ណាបើអូន មានត្រីមន់បាទជម្រាបសួរពុកម៉ែបងប្អូនមកដូចខ្ញុំដាក់ខ្ញុំលើអញ្ចឹងបាទសូមពុកម៉ែបងប្អូនមកជួយខ្ញុំផងបាទអត់មានអីទេបងប្អូននេះលុយទិញបាយបងប្អូនមួយថ្ងៃ7 8 7 8ប៉ុនដូចគេរកបងប្អូនមកព្រឹកមកពេលបងប្អូន7 8ប៉ុនបាទហើយនៅនេះបាយពីថ្ងៃឲ្យស3ប្រអប់បងប្អូនបានឆ្អែតបងប្អូនហើយមកហូបមួយចាននេះ3000បងប្អូនត្រីនេះ1500ទៀតវាចូលមួយចាននេះវាចូល4500ហើយបាទហើយយើងឲ្យទឹកកំប៉ុងនេះទៀតបងប្អូនទឹកកំប៉ុងឲ្យប៉ុនមកកំប៉ុងទៀតបាទ8000បងប្អូនហើយលុយក៏ជិតអស់ដែរអ្នកសំមិញគេលើឲ្យមកបងលើឲ្យមក130,000ឥឡូវសល់តែនេះបានប្រហែល2ថ្ងៃទេបងប្អូនសល់ដូច70000បាទសូមវីដេអូនេះបាទសូមជួយចុច like ចុច share ឲ្យបងធ្វើទីណាបានឃើញផងបាទជួយបងប្អូនផងបងប្អូនអត់ទេបងប្អូននេះអត់អីទេបងប្អូនបាទជួយឲ្យបងស្រីជួយចុច like ចុច share បងប្អូនអរគ្នាបាទបងធ្វើទីណាបានឃើញបាទអរគុណច្រើនចាំដាក់ជួបគុណក្នុងវីដេអូឲ្យបាទ។